តើស្រៈនិស័យខ្មែរមានប្រហែលតួស្អាស្អីស្អីអីសឹកអឺសឹក2000ដល់1500ថាប៉ុន្មានសអូសអូសអូសអឺស្អៀសំឡងដល់ស្រុកមេសាំងស្ថិតនៅក្នុងខេត្តណា Welcome to the Winterno បងសួស្ដីសួស្ដីបងប្អូនអរគុណដែលតាមដានវីដេអូរបស់ជីវិនជីវិត G Fam ជីវិន Family ទាំងអស់គ្នាហើយខ្ញុំក៏មានដំណឹងថ្មីខ្លាំងសម្រាប់អារម្មណ៍ចែកជូនដល់អ្នកទាំងអស់គ្នាថ្ងៃទី18ខែមករាឆ្នាំ2020ក្លឹបបាល់ទាត់អធិរាជដំរីអេសានជួបជាមួយក្លឹបបាល់ទាត់អាស៊ីរ៉ុប United William Mong 3 Rosil នៅកីឡដ្ឋានខេត្តរតនគិរីក្នុងការប្រកួតបាល់ទាត់សូមបច្ចេកទេសជាលក្ខណៈមិត្តភាពគំភ្លេចគ្រប់គ្រងនិងលើកទឹកចិត្តដល់កីឡាករឲ្យបានច្រើនកុសកលសម្បត្តិចូលរួមទស្សនាចាប់ផ្ដើមលក់ពីពេលផ្សាយដំណឹងនេះតទៅសហការឧបត្ថម្ភដោយហុងដាសួនសោភាផ្សារទំនើបស៊ីត្រាសន្តាគារតនពិសិដ្ឋទឹកបរិសុទ្ធកម្ពុជាភោជនីយដ្ឋានអាស៊ានភោជនីយដ្ឋានតាជាឆ្នោតខ្មែរក្រុម MST សូមអរគុណហើយខ្ញុំចង់បញ្ជាក់នៅខ្ញុំបន្ថែមបន្តិចតាក់ទងទៅនឹងព័ត៌មានហ្នឹងចឹងគឺសបុតគឺយើងលក់ក្នុងតម្លៃ5000រៀលហើយលើកមុនយើងជួបបបិសោតមានអ្នកកូពីសបុតខ្លាំងខ្លាយយកលក់យ៉ាងចឹងណាអញ្ចឹងជៀសវាងការប៉ះសបុតខ្លាំងខ្លាយអញ្ចឹងសូមមើលពិនិត្យឲ្យច្បាស់សបុតយើងគឺមានត្រាវៃនៅលើកន្លែងហែកនេះក៏ដូចជាមានកូដមានសង្កត់ច្បាស់លាស់បញ្ជាក់តម្លៃខ្ញុំម៉ូតូគឺ1000រៀលទេហើយអ្នកនរគ្នាអញ្ចឹងយើងទៅទស្សនាវីដេអូដើរសួរសំណួរផ្សេងផ្សេងហើយនឹងអ្នកដែលឆ្លើយត្រូវគឺបានសំបុត្រនេះ2ហើយនឹងអ្នកដែលឆ្លើយត្រូវគឺបាន1សំបុត្រដើម្បីលើកទឹកចិត្តហើយយើងទៅទស្សនាវីដេអូដើរសួរគេនៅបឹងកសៃនេះអីហ្នឹងតា Let's go បាទប្រគួតបានថ្ងៃសៅរ៍គឺក្រុមអត្រីមរេសានជាមួយនឹងអាស៊ីអឺរ៉ុបយូណៃតេដ Top fan ហ្នឹង Top fan តើស្រៈនិស័យខ្មែរមានប្រហែលតួចេះអានចេះអានស្រៈនិស័យខ្មែរឥឡូវរៀនអ្នកទីបានហើយ12ប្រូអូអាស្អីស្អីស្រអឺស្រអឺស្អូស្អូស្អូស្អើស្អៀស្អេស្អើឥឡូវខ្ញុំម្ដងស្អាស្រអេស្រអីស្រអឺស្រអឺស្រអូស្រអ៊ូស្រអៀស្អៀស្អៃរីអស់កោតទៅកោតទៅកោតទៅឥឡូវអស់ចិត្តទៅឥឡូវអស់ចិត្តហើយអស់ចិត្តហើយបើអស់ចិត្តបានមកតបទេណាយកទៅហែកចែកគ្នាទៅមកតបទៅអរគុណអរគុណច្រើនជួយអ្នកខ្មែរមានប្រហែលតួចូលរៀបរាប់ចុយចុយរ៉ូទី12 12ហើយរ៉ូទី12ដែរអូនកខកខងោចឆចឆញោដថដថណោតថកខកខងោចឆចឆញោដថដថណោតថតថណោបផពពមយោរោលោបូសហឡោដកកមកចាញ់ហើយឥឡូវពួកគាត់បានពីសម្បត់យើងបានតែគ្នាម្នាក់មួយល្មមអរគុណដល់ដល់ការចូលរួម2000ដល់1500ថាប៉ុន្មានចាចា2000ដល់1500 500ចាំមកដល់1500ចាច្បាស់បាទច្បាស់2000ដល់1500ណាមែន500 500ដែរ500ជួយដែរមកជុកជុកកាជុកគិតដេកអូនវាយទៅថាឲ្យខ្ញុំដល់1500សុំភ្លេចយើងមើលអស់គ្នា2000ដក1000អាយ៉ាបន្តិចតិច1500ស្មើបើយូរតែខ្លាំង1000អាយដល់5ស្មើអូឥឡូវគេឥឡូវមកត្រៃខុស
1500 អីអេ1500ត្រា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 បាយជូនមកសម្បត្តិណាអរគុណច្រើនដែលកោចូលរួមហើយសង្ឃឹមថានឹងបានជួបគ្នាថ្ងៃ18បាទបាទអរគុណអ្នកទាំងអស់គ្នាថ្ងៃសានថ្ងៃសាន You so fucking precious when you smileអឺគេគេគេខែណាខ្លះមានថ្ងៃ28ពូខែនឹងដូចអត់ចាំហ្មងអត់ដឹងអត់ដឹងដែរបើស៊ូស៊ូស្រីណាខែណាមានស្រីស្អាតច្រើនខ្ញុំដឹងខែណាខែរណាគ្រីអឡៃស៊ូកាមេរ៉ាមែនខែណាខ្លះមានថ្ងៃ28ខែណាមានថ្ងៃ28ទេគឺកុខាងមានថ្ងៃ28ទាំងអស់អូខេអូខេណាអរគុណច្រើនចឹងបានតាមសម្បត្តិទេយើងអាចទៅទិញយើងអាចទៅទិញផ្ទាល់បានបើសិនយើងចង់ហៅគ្នាទៅអញ្ចឹងអរគុណច្រើនបាននៅ start ហ្នឹងគេមានលក់តែម្ដងមកសម្បត្តិ 5,000 រៀលហើយសម្បត្តិហ្នឹងគឺយើងអាចមើលបានណាគឺប្រយ័ត្នប៉ះសម្បត្តិខ្លាំងៗព្រោះយើងតែតែដឹងឲ្យមានជនខិលខូចតែចង់លួចប្រឡំអញ្ចឹងសម្បត្តិយើងគឺមានវាថាមានត្រាមានឯច្បាស់លាស់ហើយមានកូដមានត្រឹមត្រូវអញ្ចឹងសម្រាប់អ្នកដែលខ្លាំងប្រឡំគឺពិបាកតិចហើយហើយអ្នកដែលខ្លាំងប្រឡំហ្នឹងបើសិនជាគេតាមតាន់ប្រហែលជាអាចនឹងចាក់លេង8អញ្ចឹងណាបើស្រុកមេសាំងស្ថិតនៅក្នុងខេត្តណាអូម៉ាមីអភ័យវែងច្រឡំអឺភ័យវែងអីមិនមែនភ័យវែងណាភ័យវែងអាប៉ិអីគេនោះតាស៊ីនធូណាអេស៊ីនធូវ៉ៃយីស្រុកមេសាំងតែកតឹងស៊ីនធូឯណាតែយើងឥឡូវសូមចន្លោះចុងក្រោយនៅខេត្តណាភ័យវែងយីឆោតមកនេះឡំមានជើដូចអ្នកមេសាំងដែរណាអត់ទេម្នាក់ស្រីនឹងពួកម៉ាខ្ញុំតាត្រៃអញ្ចឹងគឺបានពីសមុទ្រអីញ៉ាប់យកមែនរត់រៀនទីម៉ាណាស្រីទី11ទី11ហ៎អូខេអញ្ចឹងខ្ញុំសួរសំណួរដាក់ទី1បងឆ្លើយត្រូវបានសមុទ្រ2ទៅមើលបាល់មានសង្សារទៅយកសង្សារទៅមើលបានណាលេងលេងនៅណាបងនៅ start បាក់ត្រាងបាល់ខេតយើងណាតើស្រកនិស័យខ្មែរមានប្រមាណចូលរៀបរាប់ស្អាស្អីស្អីស្អើស្អើស្អូស្អូស្អួស្អើស្អើស្អីស្អើអើស្រអាស្រអីស្រអីស្រអឺស្រអឺស្រអស្រអស្រអៀស្រអៀស្រអីស្អាស្អីស្អីស្អើស្អូស្អួស្អាស្រអីស្រអែស្រអែស្រអស្រអាស្រអំស្រអំស្រអំស្រអាស្រអស់ស្រអាហើយយើងអីមិញស្រអាស្រអស់មែនទេស្រអស់អេស្រអស់មួយពីរបីបួនប្រាំប្រាំមួយនេះស្រអាស្រអីស្រអ៊ីស្អូស្អូស្អួស្អើស្អឺស្អៀសំឡងទៀតសំឡងទៀតមួយមួយបានហើយណាមួយមួយបានហើយមិនលឿនពេកទេស្រអាស្រអីស្រអ៊ីស្អូស្រអូស្អួស្អើស្អឺស្រអីស្រអាស្រអេអេស្រអីស្រអូអីអត់លីនមកឥឡូវអត់បានសម្រេចទេណាអញ្ចឹងជូនប្រូតែមួយសបុតទេអរគុណច្រើនប្រូណាប្រការចូលរួមចុះប៉ះបាក់ដប់ប្រឡងបាក់ដប់ចាញ់វិញ្ញាសាហ្នឹងឯងទៅវាចប់ឥឡូវយើងសួរគាត់សំណួរក្រៅផ្លូវការតើមនុស្សប្រុសចាប់អារម្មណ៍មនុស្សស្រីដំបងត្រង់ចំណុចណាខ្មៅសែមខ្មៅសែមខ្មៅសែមអូខេម៉ែ52អូម៉ែ52អើយអ្នកទៀតទៀតមានគំហីហើយខ្ញុំទៀតដែរអញ្ចឹងអូខេអូខេហើយទៀតប្រុសឆ្លៃមនុស្សស្រីលក្ខណៈរៀងម៉ាប់ម៉ាប់ទៀតអូនទីជាយ៉ាងណាក៏រូបងនៅតែស្រឡាញ់អូនមាំគូឲ្យខ្នាញ់ស្គមក៏សានជីវ៉ាអឺបងស្អែមអូខេអូខេលើអ្នកទឿអ្នកម៉ាប់អីលក់ដាច់អស់ហើយណាដល់ស្លាញ់ឬស្អីមុខស្អាតមុខស្អាតហ
េនិយាយវិញថ្ងៃណាទៅជប៉ុនអត់ទៅជប៉ុនអេអត់ទៅទេនិយាយថាទៅជប៉ុនចុះដល់ទៀតអូខេអរគុណយ៉ាងប្រាដាស្រាក់និស័យខ្មែរមានបានតួចូលរាប់រាប់ស្អាស្អេស្អីស្អើស្អើស្អកស្អោស្អួរស្អាស្អៀស្អេស្អាស្អៃស្អំស្អកទី12ទី11អត់មានអ្នកគេឆ្លើយត្រូវទេស្អាស្អេស្អីស្អើស្អើស្អោស្អោស្អួរស្អាស្អៀស្អើចាំមកមួយអរគុណចាំអរគុណចាំបើសាយតែបាន2ហ្នឹងមិញគេរកស្អោស្អាឥឡូវយើងរកកខម្ដងតើចុញជាអ្នកងាប់តើងាប់តើកខកខងោចឆចឆញោតថតនច្រឡំឆ្នាំទី2បងអូនឆ្នាំទី2ច្រឡំជួរកខកខងោចឆចឆញោដថដោធនោតថតធនោបផពពមយរលវសហឡាអរអីអូដែរអរគុណច្រើនណាស់ចឹងនិយាយឲ្យគាត់ពីសបុតបាទអរគុណច្រើនហើយក៏សូមជំរាបដល់អ្នកគ្នាថាបើសិនជាចង់មកយកសបុតទៅអត់ដឹងយកនរណាអាចមកយកកន្លែងបោះស្អាតបានអឺកន្លែងបោះស្អាតអឺលក់តែមើលបៃតងលក់តែបៃតងលក់តែបៃតងលក់ឆៃគួយលួយហ្នឹងតាមស្គាល់មករណាគ្រីតាមស្គាល់ហើយអ្នកលក់ដែរមានសម្ដីផ្អែមសម្រាប់សស្អាតភេសជ្ជៈមានរសជាតិឈ្ងុយឆ្ងាញ់នេះមកអ្នកលក់ភេសជ្ជៈមានរសជាតិឈ្ងុយឆ្ងាញ់ហើយមានទាំងលក់ទាំងគ្រឿងទឹកគ្រឿងញ៉ាំគ្រឿងភីហ្សាគ្រឿងប៊ឺហ្គឺគ្រឿងអីអីក៏មានដែរហើយតាមមកឆ្ងាញ់ទាំងអស់ហ្នឹងហើយខ្ញុំដាក់នៅកន្លែងហ្នឹងអ្នកគ្នាអាចមកទិញនៅហ្នឹងបានមកសបុត5000រៀលបាទតែប៉ុណ្្នឹងអរគុណច្រើនបងស្រីសញ្ញាការទទួលបញ្ញើណ៎អញ្ចឹងអ្នកនរគ្នាយកចំណាត់ណាជួយវីដេអូមួយហ្នឹងហើយមានអារម្មណ៍ចំណាត់ដែរហើយអ្នកដែលមើលដល់កន្លែងនេះអ្នកដែលមើលដល់ចប់កុំភ្លេចខមមិនខ្ញុំដឹងអ្នកមួយផងក៏ដូចជាកុំភ្លេចឡាយខមមិនแชร์ហើយក៏សូមទោសរកខមខ្ចង់នៃកាយវិការណាមួយមិនសមរម្យបើសិនជាយើងសួរសំណួរលេងសើចលឺលោះអីចឹងក៏សូមអធិស្ឋានសូមទោសរកខមខ្ចង់ផ្សេងៗណ៎ហើយខ្ញុំមានដំណឹងចង់ជម្រាបប្រាប់អ្នកនរគ្នាហើយវាគឺជារបៀបថា giveaway ដែរអញ្ចឹងអ្នកដែល share វីដេអូមួយហ្នឹង share ឲ្យ tag friend ចំនួន10អ្នកបន្ទាប់មក screenshot ផ្ញើចូល page របស់ខ្ញុំអ្នកដែលផ្ញើចូល page បាន10អ្នកមុនគេគឺនឹងបានសបុតម្នាក់មួយម្នាក់មួយពីខ្ញុំផងដែរព្រោះសបុតខ្ញុំមិនសល់អញ្ចឹងគឺចំនួនដល់សបុតអញ្ចឹងគឺមានន័យថាអ្នកនេះមានឱកាសបាន10អ្នកមុនគេបើមិនជាយើងក្រោយគេក៏សូមអធិស្ឋានផងអញ្ចឹងខ្ញុំសំណូមពរម្ដងទៀតបងប្អូនអ្នកគ្នាដែលទៅទស្សនាសូមតែជាអ្នក control ឆ្លងវិស័យកីឡាចង់ឲ្យវិស័យកីឡាក្នុងខេត្តយើងរីកចម្រើនទៅមុខទៀតចង់ឲ្យវិស័យកីឡាហ្នឹងគឺនាំក្មេងៗនាំយុវជនឲ្យជិះឆ្ងាយពីគ្រឿងញៀនត្រឡប់មកវិស័យកីឡាដើម្បីសុខភាពដើម្បីមិត្តភាពឲ្យផ្សេងៗអញ្ចឹងបងប្អូនអង្គមីអ្នកគ្នាដែលទៅ control ហ្នឹងកុំភ្លេចជួយហោកញ្ជើសប្បាយដល់អ្នកគ្នាបង្កើតបរិយាកាសឲ្យសប្បាយអ្នក control ទៅកីឡាករដល់កម្លាំងចិត្តឲ្យពួកគាត់លេងដោយមានកម្លាំងចិត្តយើងទៅមើលដើម្បីសប្បាយយើងផងដែរអញ្ចឹងនៅពេលដែលយើងទៅមើលហើយអង្គុយស្ងៀមតើគេសុទ្ធបងយើងស្រែកគេអត់សុទ្ធយើងស្ងៀមយើងអត់សប្បាយអញ្ចឹងកុំភ្លេចអ្នកគ្នាឈៀលឲ្យសប្បាយដល់គ្នាហើយប្រហែលជាខាងយើងខ្ញុំនឹងរៀបចំឲ្យមាន top fan ដើម្បីញ៉ាំងកម្មវិធីឲ្យសប្បាយឬមកក៏មានគូប៉ាគូធំអញ្ចឹងណាទៀតផងដែរក៏សូមអរគុណខ្លាំងមែនទែនសម្រាប់អ្នកដែលបានចូលរួមសហការឧបត្ថម្ភដែលមានដូចជា Honda Suzuki សាធនើបស៊ីត្រាថាគីរតនៈវិសិទ្ធក្រុមហ៊ុនទឹកបរិសុទ្ធកម្ពុជាហាងអាស៊ានហាងតាជាហើយនឹងឆ្នោតខ្មែរហើយនឹងក្រុម MST អញ្ចឹងគឺអរគុណខ្លាំងមែនទែនសម្រាប់ការសហការឲ្យមានព្រឹត្តិការណ៍នេះកើតឡើងហើយសម្រាប់អ្នកដែលចង់តំណាក់ទំនងទិញសបុតអាចទៅមកតាមលេខទូរស័ព្ទនៅលើនេះក៏បានឬមួយក៏ទីតាំងនៃក្រុមការងារយើងលក់សបុតដាក់សបុតចាប់ពីថ្ងៃចេញវីដេអូនេះតទៅហ្នឹងគឺមាននៅហាងតាជាហើយនឹងហាងអាស៊ានអញតែបតងដែលខ្ញុំថតនៅវីដេអូមុនហ្នឹងកន្លែងមកស្រីហ្នឹងទៅអ្នកនេះអាចទៅតំណាក់ទំនងយកពីកន្លែងហ្នឹងបានអញ្ចឹងនេះជាខ្ញុំអ្វីដែលខ្ញុំរីករាយសម្រាប់អ្នកនរគ្នាគួរតែទិញសបុតឲ្យបានមុនថ្ងៃទៅដើម្បីយើងទៅដល់យើង
ចូលបណ្ដោយកំងញាញ់ញ៉ៃបើមិនយើងទៅដល់ថ្ងៃនោះហ្មងនៅដល់នៅទិញសបុតថៃបានធម្មតាមិនមានតែយើងម្នាក់ដែលបុកទៅថ្ងៃនោះអញ្ចឹងវាអាចនឹងមានភាពញាញ់ញ៉ៃពិបាកណាស់យើងអញ្ចឹងយើងគួរតែព្រមសបុតមានហើយយើងទៅដល់ហើយក៏ទុយឲ្យគេចូលមកសេរីមកសុបាយខ្ញុំបញ្ជាក់ម្ដងទៀតសបុតមួយតម្លៃ 5,000 រៀលហើយបងប្អូនអ្នកទិញសបុតសូមឆែកមើលច្បាស់ប្រយ័ត្នប៉ះសបុតខ្លាំងខ្លាយតម្លៃផ្ញើម៉ូតូតម្លៃផ្ញើម៉ូតូគឺតែ 1,000 រៀលទេចឹងអរគុណអ្នកខ្ញុំម្ដងទៀតជម្រាបលាខ្ញុំថាយើងនឹងបានជួបគ្នាធ្វើវីដេអូសប្បាយៗជាមួយគ្នានៅថ្ងៃនោះផងដែរកុំភ្លេចចូលរួមបាទច្រើនកកកក